ខ្ញុំសូមលោកអ្នកបងប្អូនអោកគ្នាស្ដាប់ជាមួយខ្ញុំឬក៏អានជាមួយខ្ញុំនៅក្នុងកានប្រកបពីយូហានចំពុក15ខ16មិនមែនអ្នករកគ្នាទេដែលបានជ្រើសរើសខ្ញុំគឺខ្ញុំទេតាដែលបានជ្រើសរើសអ្នករកគ្នាហើយបានតែងតាំងអ្នករកគ្នាឲ្យទៅនឹងបង្កើតផលព្រមទាំងឲ្យផលរបស់អ្នករកគ្នានៅស្ថិតស្ថេរដូច្នេះអ្វីៗដែលអ្នករកគ្នាទូសំពីព្រះបិតាក្នុងនាមខ្ញុំខ្ញុំ ព្រះអង្គនឹងប្រទានឲ្យអ្នករស់គ្នាពំខានសំប្រាប់គ្នាទៅវិញទៅមកថាព្រះអង្គជិះអ្នកជ្រើសរើសខ្ញុំតាសំប្រាប់ម្នាក់ទៀតថាព្រះអង្គជិះអ្នកជ្រើសរើសអ្នកតានៅពេលខ្ញុំឮពីអត្តវត្តកពីនេះលោកអ្នកបងប្អូនអោកគ្នាខ្ញុំមានអារម្មណ៍ធូរត្រុងធូរត្រុងអ្នកណាអ្នកជ្រើសរើសអ្នកណាអ្នកហៅអ្នកនោះអ្នកទោះខុសត្រូវអ្នកនោះអ្នកព្រើណា ព្រះអង្គអ្នកត្រាស់ハウយើងព្រះអង្គអ្នកព្រឺយើងព្រះអង្គអ្នកទូលខុសត្រូវព្រះអង្គនឹងជួយយើងដើម្បីបកកើតផលផ្លែនៅក្នុងព្រះភិប័នចែងថាព្រះអង្គក៏ប្រ하ទៅយើងបកកើតផលផ្លែមិនត្រឹមតែប៉ុណ្ណោះព្រះអង្គក៏ប្រតិបត្តិពីផលផ្លែរបស់យើងនៅស្ថិតស្ថេរអអស់កលជានិច្ចព្រះអង្គក៏ប្រ하ទៅឲ្យយើងម្នាក់ៗរស់នៅខ្ញុំជឿថានៅចុងបញ្ចប់នៃជីវិតរបស់យើងមិនមែនជីវិតមួយដែលរស់នៅយើងハウថាទ្រាំរស់ហើយរងចាំថ្ងៃស្លាប់ មនុស្សមួយចំនួនយើងរសនៅដើម្បីគ្រាន់តែត្រាំរសអ្នកខ្លះទៀតរសនៅដើម្បីនឹងប្រឹងធ្វើឲ្យវាគ្រប់បែបយ៉ាងដើម្បីគ្រាន់តែភាពសบายខ្លួនឯងមុនពេលស្្លាប់ប៉ុន្តែខ្ញុំជឿជាក់ថាព្រះអង្គគាត់ប្រហាតัยឲ្យមនុស្សដែលព្រះអង្គបានបង្កើតមកឲ្យតំណាងជាព្រះអង្គរសនៅមានលក្ខណៈដូចជាព្រះអង្គខ្ញុំជឿជាក់ថាជាមនុស្សដែលព្រះអង្គគាត់ប្រហាតัยឲ្យយើងមានលក្ខណៈដើម្បីបង្ហាញភាពជាបន្ទាល់ របស់ព្រះអង្គទៅកាន់អ្នកដតីផ្សេងទៀតទៅកាន់សហគមន៍របស់យើងទៅកាន់ក្រុមគ្រួសាររបស់យើងអញ្ចឹងបងប្អូនមែនប្រាំទូថាព្រះអង្គជាអ្នកដែលផ្ដល់ពរមកដល់ផលផ្លែនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ខ្ញុំនាយយ៉ាងដូចនេះមិនមែនមានន័យថាយើងអត់ធ្វើអីទាំងអស់ឬបោះសាត់ជាងយើងរងចាំតែព្រះប្រទៀនពរនៅព្រះពីបានចែងថាព្រះអង្គប្រទៀនពររកគ្រប់ទាំងកិច្ចការដែលយើងធ្វើព្រះអង្គប្រទៀនពររកគ្រប់ព្រះអង្គដឹកនាំរកគ្រប់ទាំងការគិតរបស់យើងនឹងគម្រោងផែនការរបស់យើង ព្រះអង្គជាអ្នកដែលគបប្រហារតីឲ្យលោកអ្នកបងប្អូនហើយអ្នកខ្ញុំជាអ្នកបកប្រែផលនៅពេលដែលខ្ញុំអธิบายអត្ថបទប្រកបពីនេះ សូមលោកអ្នកបងប្អូនទាំងអស់គ្នាសូមចាំមិនមែនខ្ញុំជាអ្នកដែលជំរុញទឹកចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាប៉ុន្តែខ្ញុំជឿជាក់ថាព្រះវិញ្ញាណដ៏ subset ព្រះអង្គក៏ប្រហារតីជាអ្នកដែលជំរុញឌួងចិត្តលោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងការបកកាត់ផលផ្លែហើយខ្ញុំជឿជាក់ថានៅពេលដែលមនុស្សម្នាក់បកកាត់ផលផ្លែមិនថាផលផ្លែអវ័យក្នុងជីវិតការផ្លាស់ប្រែនៅក្នុងជីវិតអវ័យម្យ៉ាងដែលព្រះអង្គក៏ប្រតីធ្វើដើម្បីជួយគាត់ធ្វើទៅដល់សហគមន៍ធ្វើទៅដល់អ្នកផ្សេងៗទៀតនាំនូវផលវិជ្ជមានមកដល់សង្គម ដែលត្រូវការជំនួយនាំនូវផលវិជ្ជមានរបស់ព្រះអង្គមកដល់សង្គមដែលត្រូវការពុនលើរបស់ព្រះអង្គដែលត្រូវការសេចក្តីសង្ឃឹមរបស់ព្រះអង្គព្រះអង្គក៏បដិប្រាជ្ញប្រោសលោកអ្នកបងប្អូនអោកគ្នាដើម្បីធ្វើកិច្ចការទាំងអស់នោះលោកអ្នកបងប្អូនមួយចំនួនបានជានិយាយថាលោកគ្រូបន្តែជីវិតខ្ញុំអត់មានអីទេគ្រូជីវិតខ្ញុំពិបាកជីវិតខ្ញុំមានបញ្ហាចេះមានបញ្ហាចោះចាំលោកអ្នកបងប្អូនបានស្ដាប់អធិបត្តិកំពីមួយនៅក្នុងដំណប់ដំណើងចំពុកទី1ខទី3 អ្នកនោះប្រៀបបាននឹងដើមឈើអ្នកនោះគឺសម្ដៅទៅលើបកគលមួយប្រភេទតែខ្ញុំនឹងចែករំលែកជាមួយលោកអ្នកបងប្អូនអោកនេបកគលប្រភេទនេះបកគលប្រភេទណាអ្នកនោះប្រៀបបាននឹងដើមឈើដុះក្បែរផ្លូវទឹកដែលផ្ដាល់ផលផ្លែតាមរដូវកាលហើយមានស្លឹកមិនចេះស្លោកស្រពូនអវយវ័យដែលគាត់ធ្វើសត្វតែបានចម្រុងចម្រើនទាំងអស់អវយវ័យដែលគាត់ធ្វើសត្វតែបានចម្រុងចម្រើនទាំងអស់ស្ដាប់ទៅពេលខ្លះវាប្របាក់គួរឲជឿ នៅពេលដែលមនុស្សម្នាក់ចម្រុងចម្រើនទាំងអស់មិនមែនមានន័យថាគាត់អត់បរាជ័យទេក្នុងជីវិតមិនមែនមានន័យថាចង់បញ្ចប់នៅជីវិតរបស់គាត់អត់ដែលជួបរឿងបរាជ័យសោះមិនមែនមានអ៊ីចឹងទេគាត់នឹងជួបរឿងបរាជ័យគាត់នឹងជួបទុកលំបាកផ្សេងៗដូចគ្នាប៉ុន្តែបន្តចង់បញ្ចប់នៅជីវិតរបស់គាត់ជាជីវិតដែលមានផលផ្លែថ្វាយដល់ព្រះអង្គមិនត្រឹមតែប៉ុណ្ណោះជាផលផ្លែដែលព្រះអង្គជួយគាត់ដើម្បីបកកើតហើយជាផលផ្លែដែលព្រះអង្គប្រទានពរ ពេលខ្លះយើងនិយាយថាខ្ញុំធ្វើអត្តការទេខ្ញុំខ្ញុំខ្វះខ្ញុំខ្ញុំខ្ញុំក្រខ្ញុំជួបទុកលំបាកខ្ញុំមានបញ្ហាខ្ញុំមានប្រវត្តិជីវិតរបស់ខ្ញុំល្អអកកជីវិតរបស់ខ្ញុំដោយអត់ថ្លាដោយគេទេជីវិតរបស់ខ្ញុំដូចអត់ស្រស់ស្រាយដោយគេទេជីវិតរបស់ខ្ញុំជួបរឿងអុកប្រមកជួបរឿងសម្ពាធជួបរឿងដែលរုပ်រឹត មកក្រោយជួបរឿងដែលពិបាកប្រវត្តិរបស់ខ្ញុំមើលទៅខ្ញុំងើបមិនរួចដើម្បីឲ្យព្រះអង្គធ្វើការក្នុងជីវិតរបស់ខ្ញុំខ្ញុំប្រហែលជាមិនអាចបង្កើតផលផ្លែអីថ្វាយដល់ព្រះអង្គទេខ្ញុំសូមរំលឹកលោកអ្នកបងប្អូនម្ដងទៀតព្រះអង្គទេដែលជ្រើសរើសលោកអ្នកបងប្អូនទាំងអស់គ្នាមិនថាជីវិតរបស់យើងរអាក់កកពិណមិនថាជីវិតរបស់យើងជួបវិបត្តិអីគេខ្លះខ្ញុំនៅតែបន្តជឿខ្ញុំនៅតែបន្តជឿ មិនមែនមានន័យថាជីវិតរបស់ខ្ញុំតែជាអ្នកដែលចែករំលែកនៅព្រះបន្ទូលរបស់ព្រះអង្គទៅកាន់លោកអ្នកបងប្អូនអត់ជួបរឿងល្អកកអត់ជួបផលលំបាកខ្ញុំជួបដោយលោកអ្នកបងប្អូនទាំងអស់គ្នាប៉ុន្តែខ្ញុំនៅតែបន្តជ្រើសរើសជឿលើព្រះបន្ទូលព្រះអង្គទុកចិត្តពេលវេលារបស់ព្រះអង្គនៅក្នុងរដូវកាលរបស់ព្រះអង្គរឿងមួយចំនួនវាមិនកើតឡើងភ្លាមដោយអ្វីយើងចង់ឃើញដោយអ្វីយើងថាប៉ុន្តែព្រះអង្គមានពេលវេលារបស់ព្រះអង្គព្រះអង្គមានកិច្ចការដែលព្រះអង្គត្រូវរៀបចំនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ ព្រះអង្គក៏បាទិឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំនៅតែបន្តបកស្រាយផលផ្លែតាមរដូវកាលនៃជីវិតរបស់យើងពីព្រោះខ្ញុំជឿជាក់ថាព្រះអង្គជាអ្នកដែលជ្រើសរើសយើងព្រះអង្គជាអ្នកដែលចង់បង្ហាញលក្ខណៈរបស់ព្រះអង្គឫទ្ធានុភាពរបស់ព្រះអង្គដើម្បីឲ្យលោកអ្នកបងប្អូនហើយនឹងខ្ញុំជាបន្ទាល់របស់ព្រះអង្គព្រះអង្គអាចស្ដារជីវិតដែលល្អគកកនៅក្នុងជីវិតរបស់យើងបាននៅក្នុងខទី1ចំពុកតដដែលបានចែងថាជាអ្នកនោះនឹងសម្ដៅទៅលើអ្នកណា នខោទីមួយបានចែងថាមានសភៈមង្គលហើយអ្នកនោះជាមនុស្សដែលមានសភៈមង្គលហើយគឺអ្នកដែលមិនដើតាមដំโบមៀនរបស់មនុស្សពៀលមិនឈរក្នុងមៀគាមនុស្សបាបហើយក៏មិនអង្គុយរួមជាមួយនឹងពួកចំអកពួកអ្នកចំអកឡောលើយខាន់តែយើងមិនធ្វើតាមដំโบមៀនរបស់មនុស្សពៀលខាន់តែយើងមិនធ្វើតាមដំโบមៀនរបស់មនុស្សអាក្រក់ដែលគេមកប្រាប់យើងថាឲ្យធ្វើអាក្រក់ខាន់តែយើងមិនប្រព្រឹត្តបាបតាមមនុស្ស ដែលជួយចាត់ប្រព្រឹត្តបាបពយើងឲ្យប្រព្រឹត្តបាបគ្រាន់តែយើងមិនធ្វើតាមគេហ្នឹងគ្រាន់មិនធ្វើតាមមិនតាត់បានធ្វើអីសោះគ្រាន់តែយើងមិនធ្វើតាមកាកក្លោករបស់គេក្នុងព្រះភីបានចែងថាយើងមានសភាពអង្គុលយើងអត់តាត់ធ្វើអីផងលោកអ្នកបងប្អូនអោកគ្នាសូមប្រាប់គ្នាទៅវិញថាយើងតាត់បានធ្វើអីផងយើងគ្រាន់តែមិនធ្វើអាក្រក់តាមគេអេមែន ព្រះអង្គអាចស well> ្ដារជីវ uh ិតរបស់យើងមួយគម្រិតបានទៅហើយយើងគ្រាន់តែទុកចិត្តព្រះអង្គឲ្យធ្វើតាមព្រះបញ្ទូលរបស់ព្រះអង្គកិច្ចការមួយចំនួនព្រះអង្គបានចាប់ផ្ដើមធ្វើក្នុងជីវិតរបស់យើងប៉ះពេលខ្លះយើងអត់ចាប់អារម្មណ៍ទេពេលខ្លះយើងចាប់អារម្មណ៍យើងថាខ្ញុំមិនធ្វើតាមគេមែនខ្ញុំមិនប្រព្រឹត្តអំពើបាបនៅពេលដែលគេប្រាប់ខ្ញុំមិនប្រព្រឹត្តអំពើបាបខ្ញុំមិនប្រព្រឹត្តអំពើពីលខ្ញុំមិនប្រព្រឹត្តអំពើបាត់ល្មើសខុសជាមួយនឹងច្បាប់នៅក្នុងប្រទេសជាតិរបស់ខ្ញុំខ្ញុំមិនប្រព្រឹត្តអំពើបាបឬអំពើខុសចកង តោះជាមួយនឹងមនុស្សជិទីឆ្លាញ់របស់ខ្ញុំខ្ញុំមិនប្រព្រឹត្តអំពើបាបខ្ញុំមិនប្រព្រឹត្តអំពើអាក្រក់ឬអំពើខុសឆ្គងជាមួយនឹងអ្នកដែលខ្ញុំគោរពពេលខ្លះយើងអត់បានមើលឃើញថាអត់ដូចអត់មានអីកាត់ឡើងតាមពុតមានអីកាត់ឡើងតាមពុតព្រះអង្គបានចាក់ប្រាំចាក់បង្ហូរលក្ខណៈរបស់ព្រះអង្គចូលក្នុងជីវិតរបស់យើងនៅពេលដែលយើងបន្តស្ដាប់នៅព្រះបន្ទូលព្រះអង្គបន្តទទួលយកព្រះបន្ទូលព្រះអង្គនៅក្នុងខទី2បានចាញ់តែចេះទុយទៅវិញ គេចូលចិត្តនឹងក្រឹតវិន័យរបស់ព្រះអម្ចាស់ព្រមទាំងសិង្ចឹងកឹតអំពីក្រឹតវិន័យរបស់ព្រះអង្គទាំងយុបទាំងថ្ងៃជំហានទី2គ្រាន់តែគេចូលចិត្តព្រះបន្ទូលរបស់ព្រះអង្គដើម្បីស្វែងយល់ពីមារគៀរបស់ព្រះអង្គដើម្បីស្វែងយល់ពីរបៀបរបស់ព្រះអង្គដើម្បីស្វែងយល់អំពីអ្វីដែលព្រះអង្គគបប្រហារតីនិងអ្វីដែលមិនគបប្រហារតីក្នុងព្រះអង្គបានចែងថាគេជាមនុស្សដែលមានសុភមង្គលហើយហើយអ្នកនោះព្រៀបបីដូចជាដើមឈើដែលដុះនៅក្បែរផ្លូវទឹក តែផ្ដោតផលផ្លែតាមរដូវកាលហើយមានស្លឹកមិនចេះសពូនលោកអ្នកបងប្អូននេះគ្រាន់តែជាជំហានមួយចំនួននៅក្នុងជីវិតរបស់យើងតែយើងគ្រាន់តែឈានឲ្យព្រះអង្គធ្វើដែលពេលខ្លះយើងអាចតែចាប់អារម្មណ៍ថាព្រះអង្គកំពុងតែធ្វើអីមួយយ៉ាងក្នុងជីវិតរបស់យើងយើងអាចបានចាប់អារម្មណ៍ថាតាមពិតចិត្តរបស់យើងត្រូវបានស្ដារឡើងវិញស្អាងឡើងវិញពីពួកព្រះអង្គជាព្រះដែលស្ដារកូនរបស់ព្រះអង្គឡើងវិញដែរ លោកប្រកំពីបានចែកថាទោះបីជាអង្គភើបាសរបស់អ្នករស់គ្នាខ្មៅក៏ខ្វក់យ៉ាងណាក៏ដោយទោះបីជីវិតរបស់អ្នកលោកអកកកយ៉ាងមិនចិត្តហើយមកចូលមករស់យើងនិយាយគ្នាសិនចូលមករស់យើងនិយាយគ្នាសិនព្រះអង្គអាចស្ដារជីវិតមនុស្សម្នះដែលនិយាយថាខ្ញុំមិនអាចបង្កើតផលផ្លែខ្ញុំមិនអាចធ្វើអវយវអស់ចាស់ខ្ញុំមិនអាចធ្វើអវយវបានច្រើនខ្ញុំមិនអាចធ្វើអវយវសម្រាប់ប្ររិយរបស់ព្រះអង្គបងមកមកមកឈប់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 ព្រះគ្រីទៅវិញមកថាឈប់ឈប់ឈប់ខ្ញុំតោះអាចនិយាយជិតពេក អង្គมันអាចយឹកมันអាចឈប់មកនិយាយគ្នាសិនមកនិយាយគ្នាសិនព្រះអង្គគាត់បហាតើឲ្យយើងចូលមកនិយាយគ្នាជាមួយព្រះអង្គសិនបើព្រះអង្គប្រាប់ថាឡើយជំនឿទី1គ្រាន់តែធ្វើប៉ុណ្ណេះយើងធ្វើប៉ុណ្ណេះជំនការយើងអត់មានអារម្មណ៍ថាដូចជាមណាស់ណាផងមិនមានអីខ្វះប្រែសូមប្រាប់គ្នាទៅវិញទៅថាមានមានអាមែននៅពេលលោកអ្នកបងប្អូនអោកគ្នាមកអង្គុយទីនេះដើម្បីនឹងថ្វាយគុណព្រះអង្គឲ្យស្ដាប់ព្រះបន្ទូលព្រះអង្គ ຢ່າហោចណាបានມາជ្រូចទៀតបាត់ហើយមានអវ័យមួយយ៉ាងកំពុងតែចូលទៅក្នុងជីវិតរបស់លោកអ្នកបងប្អូនដែលមានរដ្ឋធានុភាពដែលជាព្រះបន្ទូលព្រះអង្គដែលនឹងជំរុញឲ្យលោកអ្នកបងប្អូនរបស់គ្នាចង់ធ្វើតាមឯក្នុងព្រះអ្វីចាយណាអ្នកដែលស incere គិតពីព្រះបន្ទូលរបស់ព្រះអង្គឲ្យធ្វើតាមអ្នកដូចព្រៀបបីដូចជាដើមឈើដែលដកបែបផ្លោទឹកកលែងដែលមានជីជាតិកលែងដែលមិនចេះរីងស្ងួតប្រហែលជារដូវកាលមួយចំនួនជារដូវកាលមួយដែលពិបាកជារដូវកាលមួយចំនួនជារដូវកាលដែលតានតឹង ជាដៅកាលដែលរုပ်រឹតប៉ុន្តែព្រះអង្គគាត់ប្រហាតើលោកអ្នកបងប្អូនដឹងយ៉ាងច្បាស់ថាព្រះអង្គអាចបកកាត់ផលផ្លែបានព្រះអង្គអាចធ្វើកិច្ចការបានរដូវកាលមួយចំនួនជាដៅកាលដែលយើងត្រូវរងចាំរដូវកាលដែលយើងត្រូវអត់ធ្មត់គណៈពេលរដូវកាលដែលយើងរងចាំឬអត់ធ្មត់យើងមើលតើខ្លួនឯងយើងហាក់ដូចជាអត់មានអីខាត់ឡើយហើយយើងប្រាប់ព្រះអង្គថាព្រះអង្គសូមព្រះអង្គបន្ថែមទៀតសូមព្រះអង្គចាក់បង្ហូរថែមទៀត ជួនកាលយើងយល់ច្រឡំថាព្រះអង្គចាក់បង្ហូរថែមទៀតនឹងព្រះអង្គគ្រាន់មកធ្វើអីមួយក្នុងជីវិតរបស់យើងគ្រាន់ចាក់បង្ហូរអត់ទេនៅពេលយើងនិយាយថាព្រះអង្គសូមចាក់បង្ហូរលើកូនថែមទៀតព្រះអង្គសូមជួយកូនថែមទៀតព្រះអង្គចាប់តាមបរិハញព្រះមធុព្រះអង្គបងប្រហូរមកថាគុំធ្វើតាមមនុស្សពីរគុំប្រព្រឹត្តអំពើអាក្រក់ទាស់ជាមួយនឹងអ្នកដតីសេងទៀតទាស់ជាមួយនឹងច្បាប់គ្រាន់ជំរឿនប៉ុណ្ណឹងព្រះអង្គចាប់តាមបង្ហូរព្រះបន្ទੂរបស់ព្រះអង្គចូលក្នុងចិត្តរបស់យើង ដើម្បីឲ្យចិត្តរបស់យើងចាប់បានទៅទូការស្ដារឡើងវិញដើម្បីឲ្យចិត្តរបស់យើងមានលក្ខណៈរបស់ព្រះអម្ចាស់ដើម្បីឲ្យចិត្តរបស់យើងចាប់បានទៅទួលរធានុភាពរបស់ព្រះអម្ចាស់ពីព្រោះរធានុភាពរបស់ព្រះអម្ចាស់ដែលជាព្រះបន្ទូលរបស់ព្រះអម្ចាស់នេះជាអ្នកដែលធ្វើការដែលជាអ្នកនឹងបកកើតផលផ្លែក្នុងជីវិតរបស់យើងសូមស្ដាប់ពីនេះឲ្យទាន់រធានុភាពរបស់ព្រះអម្ចាស់ជាអ្នកដែលបកកើតផលផ្លែនៅក្នុងជីវិតរបស់យើងរធានុភាពរបស់ព្រះអម្ចាស់ព្រះបន្ទូលរបស់ព្រះអម្ចាស់ជាអ្នកដែលនឹងបំពេញនៅក្នុងជីវិត បងយើងទាំងអស់គ្នាគ្រប់ពេលដែលលោកអ្នកបងប្អូនបានទទួលអ្វីមួយយ៉ាងឬជ្រឹះរឹះអ្វីមួយយ៉ាងដើម្បីធ្វើតាមព្រះបន្ទូលរបស់ព្រះអង្គលោកអ្នកបងប្អូនកំពុងតែឈានជំហានមួយជំហានទៀតនៅក្នុងការអនុញ្ញាតឲ្យព្រះអង្គបង្ហូរបំពេញដើម្បីឲ្យលោកអ្នកបងប្អូនអាចត្រៀមនឹងបកកាត់ផលផ្លែនៅក្នុងរដូវកាលរបស់លោកអ្នកបងប្អូនអស់គ្នាខ្ញុំចង់ឲ្យលោកអ្នកបងប្អូនទាំងអស់គ្នាបានស្ដាប់ព្រះបាទដាវីតព្រះបាទដាវីតគាត់មានបន្ទូលថាចេះ នៅក្នុងកាន់ព្រះអំពីតំណុត់នំកាងចម្ពុកទី18ខ6នៅពេលមានទុកវេទនាខ្ញុំអងវររោគប្រអមម្ចាស់ខ្ញុំស្រែករោគព្រះរបស់ខ្ញុំពីក្នុងព្រះវិហាររបស់ព្រះអង្គត្រង់ព្រះសម្ដាប់លឺសំឡេងខ្ញុំឲ្យស្នូសម្ដែងរបស់ខ្ញុំបានលឺដល់ព្រះការរបស់ព្រះអង្គករណានៅពេលដែលខ្ញុំមានទុកវេទនាក៏ធ្វើឲ្យ គាត់ស្រែករោព្រះអង្គនៅពេលដែលមានទុក្ខវេទនានៅពេលដែលជួបទុក្ខលំបាកក៏ថាពេលដែលខ្ញុំអង្វោរោព្រះអង្គនៅក្នុងព្រះដំណាក់របស់ព្រះអង្គព្រះអង្គស្ដាប់ឮព្រះការរបស់ព្រះអង្គផ្ទៀងព្រះអង្គយកប្រតិតឹកដាក់ស្ដាប់នៅអវ័យដែលខ្ញុំនិយាយហើយព្រះអង្គឆ្លើយតបនេះជាពាក្យរបស់បុគ្គលមួយរូប ដែលឆ្លងកាត់ទុក្ខវេទនាជាច្រើននៅក្នុងភាសាដើមពាក្យទុក្ខវេទនានេះគេនិយាយថាបសារពាក្យបសារគឺមានន័យថាចិ ئات ចិ ئات ឬកលែងដែររូបរិទ្ធស្ថានភាពដែលចិ ئات ស្ថានភាពដែលរូបរិទ្ធយើងក៏អាចរឺបានឯងពេលដែលយើងចូលទៅក្នុងប្រៀបបែបដូចគេដាក់កំពង់លੂមួយមកលើយើងហើយគេសោកកំពង់លੂមួយធំ មកប៉ុនខ្លួនយើងហើយគេសោកមកហើយយើងនឹងជាប់ចឹងហ៎យើងថៅគេពមៀលបានដូចជ្រុកនៅក្នុងអាស្អីពីដើមគេដាក់ជ្រុកនៅក្នុងហ្នឹងជាលដែរបាទវារូបរដ្ឋវាជាប់ចឹងលើកដៃក៏ម្រុយលើកជើងក៏ម្រុយអង្កលខ្លួនក៏ម្រុយបាសាសុំសុំនិយាយទៅកាន់គ្នាទៅវិញមកថាបាសាបាសាហើយនឹងបាសានេះគឺ ណែនតានតាប់ណែនតានតាប់ដាវីតក៏និយាយថាពេលដែលខ្ញុំនៅក្នុងស្ថានភាពរើមិនរួចពេលដែលខ្ញុំនៅក្នុងស្ថានភាពដែលចៀតពេលខ្ញុំនៅស្ថានភាពដែលអង្គកលខ្លួនខ្លួនឯងអង្គកលអត់បានខ្ញុំអង្វររកព្រះអង្គលោកអ្នកបងប្អូនជ្រាបហ៎នៅក្រៀមមួយចំនួនដែលព្រះអង្គក៏បតិចឲ្យលោកអ្នកបងប្អូនបង្កើតផលផ្លែក្នុងរដូវកាលមួយចំនួនលោកអ្នកបងប្អូនបើជានិយាយមកកាន់ហ៊ុនឯងតាព្រះអង្គមិនអាចបង្កើតផលផ្លែអីទាំងអស់ដោយសារ ខ្ញុំស្ថិតនៅក្នុងស្ថានភាពមួយដែលចៀតខ្ញុំស្ថិតនៅក្នុងស្ថានភាពមួយដែលណែនតាន់តាប់ខ្ញុំស្ថិតនៅក្នុងស្ថានភាពមួយរើខ្លួនឯងរើមិនត្រូវរួចផងឲ្យខ្ញុំទៅបកកាត់ផលផ្លែស្អីលោកគ្រូខ្ញុំខ្លួនឯងក្នុងស្ថានភាពមួយដែលនៅជាប់មកកន្លែងទៅហើយខ្ញុំនៅកន្លែងចៀតតាំងខ្លួនឯងរួចទៅហើយខ្ញុំបត់អាចជួយអ្នកណាបានទេតែជួយខ្លួនឯងជួយម្បានផងដាវីតគាត់ថាពេលដែលខ្ញុំនៅជាប់ចៀតហើយរើមិនរួច ខ្ញុំនិយាយបានចាទៀតតខ្លួនចាទៀតតដៃចាទៀតតែស្ថានភាពតាមការចាទៀតតក្នុងស្ថានភាពផ្សេងផ្សេងក្នុងជីវិតរបស់យើងប្រហែលជាស្ថានភាពធ ab ការធ្វើយើងចាទៀតយើងអាចជួយគេផ្សេងក្នុងធ ab ការបាននេះដោយសារយើងចាទៀតចាផ្នែកធ ab ការយើងចង់ជួយគេក្នុងផ្នែកធ ab ការប៉ុន្តែធ ab ការរបស់យើងខ្លួនឯងចាទៀតដែរយើងចង់ជួយគេផ្នែកធ ab ការពេលយើងលើគេខ្វះខាត នៅពេលយើងឮពីព្រះអង្គកបហារតីឲ្យមានកិច្ចការនេះកើតមានឡើងយើងចង់ចូលរួមចំណែកនៅក្នុងប៉ុណ្ណគិច្ចហ្នឹងយើងចង់ចូលរួមឧបត្ថម្ភប ндай ខ្លួនឯងយើងរើមិននឹងរួចផងយើងជាប់ប៉ុន្តែដួងចិត្តយើងមានដាវីតក៏ថាខ្ញុំជាប់ក្នុងស្ថានភាពមិនតែ bmod ខ្ញុំអត់ជាប់យើងអាចទូលសូមព្រះអង្គបានតាយើងអាចទូលសូមព្រះអង្គឲ្យជួយបានតាដាវីតថាពេលដែលខ្ញុំជាប់ក្នុងស្ថានភាពហ្នឹងខ្ញុំទូលសូមព្រះអង្គ លោកអ្នកបងប្អូនមួយចំនួនមានកិច្ចការខ្លះដែលយើងចង់ធ្វើប៉ុន្តែដំណាក់ដំណងគ្រួសារយើងក៏ពងតមានបញ្ហាយើងចង់ទៅមកកម្រិតមួយផ្សេងទៀតយើងចង់ធ្វើកិច្ចការមួយផ្សេងទៀតប៉ុន្តែយើងពងជួបវិបាតគ្រួសារយើងពងមានវិបាតយើងពងដល់ណែនតាន់តាប់យើងអាចបបួលក្រុមគ្រួសាររបស់យើងដើម្បីអธิษฐานបានតាយើងអាចបបួលក្រុមគ្រួសាររបស់យើងចាប់ដៃគ្នាហើយយើងអธิษฐานរួមគ្នាបានតា លោកអ្នកបងប្អូនខ្ញុំមិនក្រុមគ្រួសារខ្ញុំពេលខ្លះខ្ញុំចាប់ដៃជាមួយកូនខ្ញុំតំបីឆ្នាំហើយខ្ញុំអធិដ្ឋានមួយគ្នាដែរកូនទូកខ្ញុំយើងអធិដ្ឋានមួយគ្នាពីតម្រូវការផ្សេងៗពីស្ថានភាពផ្សេងៗនៅវេលាយើងចង់ធ្វើប្រហែលបើមិនបើឋានភិបនឹងតានតឹងយើងអធិដ្ឋានទាំងអស់គ្នាលោកអ្នកបងប្អូននឹងថានៅពេលលោកអ្នកបងប្អូនកំពុងធ្វើចឹងលោកអ្នកបងប្អូនកំពុងតែអនុញ្ញាតឲ្យព្រះអង្គជាអ្នកដែលឆ្លើយតប ហើយជាអ្នកដែលចាប់ដើមចាក់បង្ហូរមកក្នុងជីវិតរបស់យើងថែមទៀតក្នុងស្ថានភាពមួយហ្នឹងលោកអ្នកបងប្អូនណាខ្ញុំអត់តានបានធ្វើអីប៉ុន្តែព្រះអង្គទ្រង់ព្រះសម្ដាប់របស់យើងហើយព្រះអង្គទេតាដែលជាអ្នកដែលត្រាស់ហៅយើងដើម្បីបង្កើតផលផ្លែព្រះអង្គទេតាជាអ្នកដែលត្រាស់ហៅយើងដើម្បីយើងធ្វើកិច្ចការមួយដែលលើសពីសមត្ថភាពរបស់យើងដែលលើសពីលទ្ធភាពរបស់យើងលើសពីអ្វីដែលយើងអាចធ្វើបានលើសពីអ្វីដែលអ្នកដទៃផ្សេងទៀតអាចជួយយើងបានមនុស្សមួយចំនួនជំនឺធ្វើឲ្យគាត់ណែនតាន់តាប់ ជំងឺធ្វើឲ្យគាត់រូបរូបរ៉ិតគាត់ធ្វើឲ្យគាត់រងទុក្ខវេទនាគាត់អាចអាចរើខ្លួនឯងបានដោយសារស្ថានភាពជំងឺប៉ុន្តែព្រះអង្គឲ្យយើងនៅអាចនិយាយបានតាយើងអាចអធិដ្ឋានទៅកាន់ព្រះអង្គដោយប្រើសំឡេងយើងអាចអធិដ្ឋានព្រះអង្គដោយចេញពីជំរឿនดวงចិត្តរបស់យើងទៅបីក្នុងស្ថានភាពមួយចំនួនតានតាប់រហូតដល់យើងបញ្ចេញសំឡេងក៏អាចបានដែរបើខ្ញុំសួរមួយអ្នកណាខាត់ดวงចិត្តយើងមកអធិដ្ឋានបានផ្នែកយើងអាចនឹងបាក់បាក់បាក់ចិត្តយើងព្រះអង្គអើយសូមជួយផង ខ្ញុំសូមមួយអ្នកណាអាចខាត់ឌួងចិត្តយើងបានមិនឲ្យลดចង្គង់ទូលលងផលរបស់ព្រះអង្គស្ថានភាពផ្សេងផ្សេងអាចរုပ်រឹតយើងពីផ្នែកពីមុំផ្សេងផ្សេងពីនេះមួយនេះមួយបានប៉ុន្តែគ្រប់ពេលលោកអ្នកបងប្អូននៅពេលដែលលោកអ្នកបងប្អូនចាប់ផ្ដើមបន្តៀបខ្លួនចោះឲ្យអនុញ្ញាតឲ្យព្រះអង្គជាអ្នកដែលបំពេញព្រះអង្គអាចស្ដារជីវិតដែលល្អកកកកនៅក្នុងជីវិតរបស់យើងបានព្រះអង្គអាចស្ដារនៅអវ័យដែលយើងមិនអាចធ្វើបានឲ្យព្រះអង្គអាចស្ដារអវ័យទាំងអស់ដែលខ្មៅកខ្វក់ ឲ្យសោះដោយកបាស់វិញបានដែរអាមែនកាលែងនឹងហើយជាកាលែងដែលយើងអាចដឹងយ៉ាងច្បាស់ថាព្រះអង្គទេអ្នកត្រាស់ហៅខ្ញុំព្រះអង្គទេអ្នកធ្វើលោកអ្នកបងប្អូនពាក្យនឹងហើយជាពាក្យដែលជាបន្តពិភពលោកនេះលោកអ្នកបងប្អូនសង្គមសពថ្ងៃនេះត្រូវការបន្តរបស់ព្រះជាម្ចាស់ ត្រូវការមនុស្សដែលជ្រើសរើសនិយាយថាខ្ញុំជ្រើសរើសរសតាមព្រះអង្គហើយជីវិតរបស់ខ្ញុំបែបនេះ។អាមែនយើងអាចប្រាប់ជិតថាជីវិតខ្ញុំអញ្ចឹងតាមពិតព្រះអង្គទេដែលជាអ្នកបំពេញព្រះអង្គទេដែលជាអ្នកបង្ហូរប៉ុន្តែគ្រាមួយចំនួនលោកអ្នកបងប្អូនហើយនឹងខ្ញុំដួលដែរពេលខ្លះគ្រាមួយចំនួនលោកអ្នកបងប្អូនហើយនឹងខ្ញុំ អត់ជំនឿដែរហើយពេលខ្លះអាគ្រាដែរអត់ជំនឿអាគ្រាដែរដួលហ្នឹងយើងចាប់ដើមទៀតទៀតសូមប្រាប់គ្នាទៅវិញមកថាទៀតបាទយើងថយមួយចំហៀងវិញជំនះខ្លះថយវាចំហៀងអ្នកខ្លះទៀតថយបិយចំហៀងវិញតែប្រគុណរបស់ព្រះអស្ចារ្យព្រះអង្គដល់តែមានព្រះបន្ទូថាចេះមកមកនិយាយគ្នាសិនកូនដែលបានវង្វេងបាត់ទៅហើយ ចេញពីឪពុកបាត់ទៅហើយព្រះអង្គមានប្រាំទូថាកូនត្រឡប់មកពួកវិញព្រះអង្គអាចប្រាប់អ្នកបំរើរបស់ព្រះអង្គព្រះអង្គអាចធ្វើការអស់ចាដោយពេលកូនរបស់ព្រះអង្គវិលត្រឡប់ព្រះអង្គផងថាមកដូរកាឲ្យវីមកពែកជានឲ្យវីតោះងុតទឹកឲ្យវីផងអាចបន្តស្ដារជីវិតរបស់យើងសារជាថ្មីម្ដងទៀតទោះបីជាយើងដួលទោះបីជាយើងធ្លាក់ចុះទោះបីជាយើងជួបទុកលំបាកយ៉ាងណាក៏ដោយ ពងអាចស្ដារយើងត្រឡប់មកវិញមនុស្សមួយចំនួនបាក់ទឹកចិត្តដោយសារទូសុំព្រះអង្គរឿងមួយព្រះអង្គមិនឆ្លើយតបគាត់អត់មានភាពអត់ធ្មត់គ្រប់គ្រាន់ដើម្បីរងចាំពេលវេលារបស់ព្រះអង្គដើម្បីបង្កើតផលផ្លែក្នុងជីវិតរបស់គាត់គាត់បានថយមួយជំហានគាត់ជ្រើសរើសទុកមិនទុកចិត្តព្រះអង្គនៅក្នុងផ្នែកនឹងផ្នែកផ្សេងឆ្លាញ់ព្រះអង្គទុកចិត្តរបស់ផ្នែកតែមួយអត់ទុកចិត្តព្រះអង្គ ព្រះពរមីប្រាំបន្ទូលថាព្រះអង្គជាអ្នកដែលស្គាល់រដូវកាលនៅក្នុងជីវិតរបស់យើងរដូវកាលហ្នឹងมันអាចឲ្យផលផ្លែនឹងទៅកាន់កូនបានទេពីព្រោះផលផ្លែហ្នឹងអាចបំផ្លាញកូនដោយសារកូនអត់អាចគ្រប់គ្រងចាត់ចែងរៀបចំឲ្យមើលថែផលផ្លែហ្នឹងបានកូនត្រូវចាំបើទៅពេលខ្លះយើងអត់មានភាពអត់ធ្មត់យើងធ្វើខ្លួនឯងយើងចាប់បានជួបទៅក្នុងជីវិតអបលៈម្ដងទៀតប៉ុន្តែព្រះអង្គនៅតែគប្បីハរតី ឲ្យកូនរបស់ព្រះអង្គដែលជាមនុស្សដែលព្រះអង្គបានត្រាស់ហៅឲ្យវិលត្រឡប់មករកព្រះអង្គវិញនៅក្នុងសាសនាបានចាញ់តែចេះអ្វីអ្វីដែលព្រះអង្គធ្វើសុទ្ធតែល្អស្អាតតាមពីរបស់វាអ្វីអ្វីដែលព្រះអង្គធ្វើសុទ្ធតែល្អស្អាតតាមពីរបស់វាលោកអ្នកបងប្អូននឹងហែជីវិតលោកអ្នកបងប្អូនស្រស់ស្អាតនៅក្នុងពេលវេលារបស់ព្រះអង្គបើយើងចេះទុកចិត្តព្រះអង្គអ្នកខ្លះ បើយើងអត់ចេះទុកចិត្តព្រះអង្គទេយើងរស់ក្នុងជីវិតមួយសំពីតហើយយើងអត់យល់ថាហេតុអីបានខ្ញុំនៅក្នុងសំពីតរហូតជួនកាលមកពីយើងអត់ទុកចិត្តព្រះអង្គនៅក្នុងពេលវេលារបស់ព្រះអង្គបន្ទាប់មកយើងឈានជំហានផ្សេងផ្សេងទៀតទៅធ្វើនៅអ្វីដែលព្រះអង្គប្រហែលថាចាំសិនចាំសិនចាំសិនជួនកាលដើម្បីឆ្លើយចម្លើយរបស់យើងព្រះអង្គត្រូវសរេអ្នកនេះសិនព្រះអង្គត្រូវសរេខាននេះសិនព្រះអង្គត្រូវរៀបចំកន្លែងនេះសិន ភាសាសម្អាងរបស់ព្រះអង្គឡប៊ីគាត់នេះសិនព្រះអង្គសារេគាត់នេះស្អាតសិនទំរំនាំនាំចម្លាយបដកូនប៉ុន្តែពេលខ្លះកូនរបស់ព្រះអង្គអត់អត់ខ្មុតគ្រប់គ្រាន់ខ្ញុំជឿជាក់ថាការបង្កើតផលផ្លែគឺជាលទ្ធផលផលផ្លែគឺជាសញ្ញានៃបន្ទាល់របស់ព្រះអង្គដែលព្រះអង្គគាត់បង្ហាញធ្វើក្នុងជីវិតលោកអ្នកបងប្អូនពីព្រោះផលផ្លែដែលព្រះអង្គនឹងធ្វើក្នុងជីវិតរបស់លោកអ្នកបងប្អូនឬព្រះអង្គបានធ្វើក្នុងជីវិតរបស់លោកអ្នកបងប្អូនมันមិនមែនសម្រាប់តែជីវិតរបស់លោកអ្នកបងប្អូន ប៉ុន្តែសម្រាប់សង្គមដែលកំពុងតែត្រូវការសង្គមដែលកំពុងតែស្វែងរកកលលាណាដែលជាចម្លើយកលលាណាដែលអាចជួយគេបានកលលាណាដែលអាចមានសង្ឃឹមព្រះអង្គអាចលើកជីវិតលោកអ្នកបងប្អូនហើយព្រះអង្គអាចស្តារជីវិតលោកអ្នកបងប្អូនសារជាថ្មីអាមែន ចូលកុំអស់សង្ឃឹមហើយក៏កុំបាក់ទឹកចិត្តទោះបីមនុស្សពុំអាចយល់ពីស្នាព្រះហោះដែលព្រះជាម្ចាស់បានធ្វើចាប់ពីចាប់ពីដើមរហូតដល់ចុងបញ្ចប់ក៏ព្រះអង្គប្រទានឲ្យគេចេះគិតអំពីពេលវេលាដែលនៅស្ថិតស្ថេរអស់កาลជានិច្ចដែរមានរឿងមួយចំនួនលោកអ្នកបងប្អូនហើយនឹងខ្ញុំអត់យល់ទេពីដើមរហូតដល់ចុងបញ្ចប់ថាឡើយពីដើមដល់ចុងបញ្ចប់នៃផែនដី សូម្បីតែពីដើមរហូតដល់ទីបច្ចុប្បន្នក្នុងជីវិតរបស់យើងមានរឿងមួយចំនួនក៏យើងអត់យល់ដែរមានរឿងមួយចំនួនខ្ញុំក៏អត់មើលឃើញខ្លួនឯងថា5ឆ្នាំខាងមុខមានអីកើតឡើង10ឆ្នាំខាងមុខមានអីកើតឡើង20ឆ្នាំខាងមុខមានអីកើតឡើង50ឆ្នាំខាងមុខមានអីកើតឡើងខ្ញុំក៏អត់ដឹងដែរប៉ុន្តែបពអង្អាចឲ្យយើងពិចារណាអំពីអវយវមួយដែលនឹងកើតឡើងអស់កាលជិនិកបពអង្ក៏ប្រហែលទៅយើងដឹងថានឹងមានផលផ្លែអវយវម្យ៉ាងដែលទូបីជា យើងมันប្រកាសឥឡូវហ្នឹងតែបើយើងនៅទុកចិត្តព្រះអង្គជីវិតរបស់យើងនឹងស្រស់បំប្រងហើយទៅបីជារដូវកាលមួយចំនួនអត់មានឃើញផលផ្លែចង់និយាយថាស្លឹកឈើក៏មិនសពូនដែរស្លឹកយើងនៅតែបន្តភាពស្រស់ស្រាយដោយសារអីយើងទុកចិត្តព្រះអង្គនៅក្នុងពេលវេលារបស់ព្រះអង្គលោកអ្នកបងប្អូនព្រះអង្គក៏ប្រ하តិប្រកាសផលផ្លែនេះសម្រាប់ជីវិតលោកអ្នកបងប្អូនហើយអ្នកខ្ញុំដើម្បីឲ្យលោកអ្នកបងប្អូនហើយអ្នកខ្ញុំរសជាបន្តាល់ទៅដល់ពិភពដែលត្រូវការ សង្គមដែលកំពុងតែត្រូវការមិត្តភ័ក្ជាយើងដែលគេកំពុងស្វែងរកមើលគំរូល្អដើម្បីធ្វើតាមមិត្តភ័ក្ជារបស់យើងឬក្រុមគ្រួសាររបស់យើងដែលគេកំពុងស្វែងរកមើលគំរូអ្នកដែលមានអភិបាលពាល្អហើយគេចង់ធ្វើតាមគេចង់រៀនតាមគេមើលគំរូជីវិតរបស់លោកអ្នកបងប្អូន គេមើលពីជីវិតអពមពិពារបស់លោកអ្នកបងប្អូនគេមើលពីរបៀបដែលលោកអ្នកបងប្អូនរស់ស៊ីគេមើលពីរបៀបដែលលោកអ្នកបងប្អូនធ្វើការគេមើលពីរបៀបដែលលោកអ្នកបងប្អូននិយាយពាក្យដែលលោកអ្នកបងប្អូននិយាយលោកអ្នកបងប្អូននឹងធ្វើដូចអ្វីដែលលោកអ្នកបងប្អូននិយាយដែរឬក៏ពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះសង្គមនៅពេលបច្ចុប្បន្ននេះត្រូវការមនុស្សដែលគេអាចមើលឃើញគេអាចនិយាយជាមួយបានហើយស្វែងរកជំនួយស្វែងរកកន្លឹះដែលអាចជួយជីវិតរបស់ពួកគេ ពីភាពល្អកករមកក្នុងជីវិតមួយដែលស្រស់ថ្លានៅក្នុងជីវិតមួយដែលបង្កើតផលផ្លែបានខ្ញុំសូមគោរពអញ្ជើញលោកអ្នកបងប្អូនអោកគ្នាបានក្រកឈុលឡើងខ្ញុំចងអធិដ្ឋានលោកអ្នកបងប្អូននៃអូនមុខចោះបិទផ្នែកជាមួយគ្នាតាផ្នែកណាខ្លះដែលល្អកករនៅក្នុងជីវិតរបស់លោកអ្នកបងប្អូន តតុកវេទនីស្អីគេហរថ្ងៃនេះតែកំពុងតារូបរិទ្ធលោកអ្នកបងប្អូនតែកំពុងតាបាសារលោកអ្នកបងប្អូនតែកំពុងធ្វើលោកអ្នកបងប្អូនគៀបជាប់កៀងនៅមួយកន្លែងគៀបមានអ្វីមួយដែលមករូបរិទ្ធយើងມັນឲ្យយើងរើរួយតែមាត់របស់លោកអ្នករើរួយស្ថានភាពធ្វើមកឲ្យយើងរើរួយតែមាត់យើងរើរួយ ដួងចិត្តរបស់យើងអញដងហើយហៅព្រះអង្គពីខាងក្នុងជម្រៅដួងចិត្តយើងហើយព្រះអង្គនៅតែស្ដាប់ឮទោះបីជាសម្លេងរបស់យើងអត់អាចញ័យចិញបាន។ពេលដែលចិត្តរបស់យើងដងហើយហៅរកព្រះអង្គព្រះអង្គផ្ទៀងព្រះការស្ដាប់លោកអ្នកបងប្អូនហើយព្រះអង្គឮលោកអ្នកបងប្អូននៅកន្លែងណាក៏ដោយលោកអ្នកបងប្អូននៅផ្ទះក៏ដោយលោកអ្នកបងប្អូននៅ ការងារក៏ដោយលោកអ្នកបងប្អូននៅកន្លែងណាក៏ដោយលោកអ្នកបងប្អូនអាចដល់ហើយហៅព្រះអង្គសុំជំនួយពីបងបានគ្រប់ពេលវេលាទាំងអស់ហើយទ្រង់ព្រះសម្ដាប់លោកអ្នកបងប្អូនដោយមិនប្រកាន់លោកអ្នកបងប្អូនពីកន្លែងដែលលោកអ្នកបងប្អូនសុំព្រះអង្គជួយលោកអ្នកបងប្អូនអរគ្នាខ្ញុំជឿជាក់ថាព្រះអង្គមានច្រើនទៀតព្រះអង្គក៏បានតែធ្វើការក្នុងជីវិតរបស់យើងម្នាក់ម្នាក់ច្រើនទៀតលើសពីសមត្ថភាពរបស់យើងលើសពីលទ្ធភាពរបស់យើង ព្រះអង្គក៏បាទិជួយលោកអ្នកបងប្អូនដើម្បីលោកអ្នកបងប្អូនជាបន្ត។ព្រះអង្គក៏បាទិស្ដារជីវិតមនុស្សដែលបាក់បែកគ្រួសារដែលបាក់បែកមនុស្សដែលអស់សង្ឃឹមមនុស្សដែលនិយាយថាខ្ញុំទៅមុខទៀតលែងរួចខ្ញុំចង់ធ្វើកិច្ចការអ្វីថ្វាយព្រះអង្គទៀតមើលទៅក៏វាមិនបានច្រើនដូចគេដូចឯងដែរមិនអាចខំទេព្រះអង្គអាចស្ដារបានព្រះអង្គអាចជួយបានមនុស្សមួយចំនួនដែលនិយាយថាលោកគ្រូខ្ញុំជឿព្រះអង្គដល់ពីមុនពីមុនខ្ញុំល្អខ្ញុំខ្ញុំបដិញ្ញាចិត្តធ្វើតាមព្រះអង្គព្រតែក្រោយមកខ្ញុំបានបោះបង់ចោលមកទីនេះ ព្រះអង្គនៅតែអាចស្ដារលោកអ្នកបងប្អូនបានឲ្យតែលោកអ្នកដ âu បងប្អូននៅតែនិយាយថាព្រះអង្គសូមថែមទៀតមកកាន់កូនព្រះអង្គសូមជួយកូនថែមទៀតព្រះអង្គសូមចាក់បំពេញកូនថែមទៀតព្រះអង្គសូមជួយកូនឲ្យយល់ពីអត្ថន័យនៃព្រះបន្ទូលព្រះអង្គថានព្រះអង្គជួយកូនឲ្យចេះសិញ្ចឹងគិតពិចារណាមើលព្រះបន្ទូលព្រះអង្គពិចារណាមើលអ្វីដែលព្រះអង្គគាត់បាទេអ្វីដែលមិនព្រះអង្គមិនគាត់ប្រហាត់ទេព្រះអង្គសូមជួយកូនឲ្យຕົកចិត្តព្រះអង្គហើយឲ្យកូនបានមានចិត្តអត់ធ្មត់នៅក្នុងពេលវេលារបស់បង ខ្ញុំចាំលោកអ្នកបងប្អូនបានចំណាយពេលបន្តិចនិយាយទៅកាន់ប្រោអង្គរៀងខ្លួនស្អីគេដែលរូបរិទ្ធលោកអ្នកបងប្អូនឥឡូវនេះឲ្យព្រះអង្គត្រកលោកអ្នកបងប្អូនត្រកឲ្យព្រះអង្គស្តាលោកអ្នកបងប្អូនឡើងវិញស្អីគេដែលធ្វើឲ្យលោកអ្នកបងប្អូនเริ่มរួចឲ្យលោកអ្នកបងប្អូនទៅខាងព្រះអង្គស្តាលោកអ្នកបងប្អូនឡើងវិញចេញពីកន្លែងដែលយើងរើមរួចព្រះអង្គអាចស្តាលោកអ្នកបងប្អូនបាន Hallelujah. Hallelujah. បេដានេះទូបង្គំប្រោមម្ចាស់។ព្រះអង្គគឺជាបេដាដែលឆ្លាញ់បុគ្គធិដារបស់ព្រះអង្គ។ព្រះអង្គជាបេដាដែលមិនដែលបោះបង់កូនឆោលឡើយ។ព្រះអង្គជាបេដាដែលមានកម្រងផែនការល្អសម្រាប់ជីវិតរបស់កូនម្នាក់ម្នាក់។ព្រះអង្គក៏ប្រ하ទៅឲ្យកូនទាំងអស់គ្នាបកាត់ផលផ្លែរបស់ព្រះអង្គឲ្យព្រះអង្គជួយឲ្យផលផ្លែកូននោះនៅស្ថិតស្ថេរអស់កលជានិច្ចទៀត។ ជួយកូនប្រស់ម្ចាស់ជួយកូនសម្ដារជីវិតរបស់កូនប្រស់ម្ចាស់ហើយសម្ដារការគិតរបស់កូនសាជាថ្មីបងឲ្យកូនបានជីវិត៤ធ្លាប់មាននិមិត្តធ្លាប់មានមហិជតាដែលចង់ជួយធ្លាប់គិតថាព្រះអង្គនឹងប្រោសប្រាសកូនទាំងអស់គ្នាដើម្បីធ្វើកិច្ចការនេះប៉ុណ្ណេះមហិជតានោះការគិតបែបនោះនិមិត្តបែបនោះបានបាត់បងព្រះអង្គសូមសម្ដារឡើងវិញប្រស់ម្ចាស់ ពីពុទ្ធជានិមិត្តល្អជាមហិច្ឆតាល្អប្រងម្ចាស់ដែលមកពីព្រះអង្គប្រងម្ចាស់ព្រះអង្គពេលខ្លះនៅពេលដែលកូនបាននិយាយពីមហិច្ឆតាពីនិមិត្តពីអីទាំងអស់នោះប្រងម្ចាស់ហើយហាក់ដូចជាមិនឃើញមានអវ័យកាត់ឡើងឲ្យធ្វើឲ្យកូនបានបាក់ទឹកចិត្តប្របេដានៃទូបង្គំប្រងម្ចាស់កូនសុំប្រកាសក្នុងការស្ដារឡើងវិញដែលមកពីព្រះអង្គប្រងម្ចាស់ហើយបេដានៃទូបង្គំប្រងម្ចាស់សម្រាប់ជីវិតអ្នកដែលត្រូវការជំនួយដែលមកពីព្រះអង្គជីវិតយើងដែលជួបភាពអបលាក់ប្រងម្ចាស់ហើយភាពល្អកក ៀបបែកបាក់ទាំងឡាយបេដានៃទូបង្គំគុនជឿថាព្រះអង្គអាចស្ដារឡើងវិញបានទាំងអស់ប្រពំម្ចាស់គ្មានអវ័យដែលព្រះអង្គមិនអាចស្ដារឡើងវិញបានឡើយប្រពំម្ចាស់ហើយហើយព្រះម្ចាស់សូមជួយកូនប្រពំម្ចាស់នៅពេលដែលព្រះមិនស្ដារឡើងវិញនោះប្រពំម្ចាស់ដើម្បីឲ្យកូនคลายទៅជាបន្តឲ្យកូនคลายទៅជាពលលឺទៅដល់សង្គមរបស់កូនទាំងអស់គ្នាคลายទៅជាពលលឺคลายទៅជាបន្តคลายទៅជាគំរូល្អជាផោះតាងថាព្រះអង្គជាអ្នកដែលធ្វើការព្រះអង្គជាអ្នកដែលជួយក្នុងជីវិតរបស់កូន ចង់ធ្វើមករកព្រះអង្គដែរប្រងម្ចាស់គុណអរប្រគុណទ្រង់ផងម្ចាស់គុណអធិដ្ឋានសម្រាប់បងប្អូនកូនទាំងអស់ប្រងម្ចាស់ហើយដែលដងហើយហៅរកព្រះអង្គឲ្យសូមអង្វរឲ្យព្រះអង្គជួយប្រងម្ចាស់ព្រះអង្គពិតជាបានស្ដាប់ឮពាក្យទូលអង្វររបស់កូនទាំងអស់គ្នាមែនប្រងម្ចាស់ហើយគុណអរប្រគុណទ្រង់កូនអធិដ្ឋានដោយក្នុងព្រះព្រះនាមប្រងម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែន ហើយខ្ញុំសូមគំថាព្រះបន្ទូលនៅថ្ងៃនេះពិតជាលើកទឹកចិត្តនឹងផ្ដល់កម្លាំងទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាឲ្យប្រិសិនបងលោកអ្នកបងប្អូនទាំងអស់គ្នាមានអារម្មណ៍ថាព្រះអង្គបានបះពាល់ចិត្តដើម្បីចូលរួមចំណែកនៅក្នុងការគ្រប់គ្រងតាមរយៈការថ្្វាយចូលមកក្នុងក្រមជំងជីវិតថ្មីដើម្បីចូលរួមគ្រប់គ្រងកិច្ចការដែលក្រមជំងជីវិតថ្មីធ្វើនៅក្នុងការផ្សាយដំណឹងល្អបកាត់សះនឹងដាំក្រមជំងលោកអ្នកបងប្អូនអាចចូលរួមជាមួយនឹងក្រមជំងជីវិតថ្មីសូមព្រះជាម្ចាស់ប្រទានពរ